្លាយជាសិទ្ធិដំបងគេក្នុងគ្រួសារសិទ្ធិវ័យ39ឆ្នាំបដិសេធដាច់ខាតមិនចាយលុយលើរបស់ទាំងមូលនេះលោកចនថាន សាន់ឆេសគឺជាមនុស្សដំបងក្នុងគ្រួសារដែលខ្លាយជាសិទ្ធិហើយការខ្លាយខ្លួនជាសិទ្ធិនេះទម្លាប់សន្សំសំចៃក៏ជាកត្តារួមផ្សំដែលអាចធ្វើឲ្យលោកកសាងទ្រព្យខ្ទង់លានដុល្លារផងដែរសិទ្ធិវ័យ39ឆ្នាំរូបនេះថាការរស់នៅសន្សំសំចៃមិនមែនមានន័យថាយើងត្រូវចាយតិចនិងតិញរបស់ថោកៗនោះទេយើងត្រូវបដោតលើការមិនខ្ជះខ្ជាយខាងក្រោមនេះគឺជារបស់ទាំង4ដែលលោក Jonathan Sanchez បដិសេធមិនចាយលុយនិងពេលវេលាទៅលើជាដាច់ខាត1មិនទិញឡានថ្មីត្រង់នេះលោកថានឡាននឹងធ្លាក់ថ្លៃប្រមាណ 60% នៅពេលដែលទិញយកមកប្រើប្រាស់នៅក្នុងរយៈពេល5ឆ្នាំដំបូងហើយលោកសម្រេចថាមិនចំណាយលុយទិញឡានថ្មីនោះឡើយព្រោះតម្លៃវានឹងធ្លាក់ថ្លៃយ៉ាងឆាប់រហ័សមិនតែប៉ុណ្ណោះឡានគឺជាបំណុលព្រោះយើងត្រូវចំណាយលុយច្រើនទៅលើវាដូចជាជួសជុលនិងទិញធានារ៉ាប់រងក៏ដូចជាសាំងជាដើម2មិនទិញសម្លៀកបំពាក់ថ្លៃថ្លៃលោកថាកុំមើលរំលងលើការចំណាយទៅលើសម្លៀកបំពាក់ឯសោះពីព្រោះវានឹងធ្វើឲ្យអ្នកអស់លុយច្រើនលោកចូលចិត្តស្លៀកពាក់សាមញ្ញធម្មតាហើយពេលដែលត្រូវចូលរួមកម្មវិធីផ្សេងៗលោកស្លៀកពាក់តែអាវធំនិងក្រវ៉ាត់កជាការស្រេចលោកតែងតែបង្រៀនកូនៗឲ្យចេះប្រើប្រាស់របស់បានយូររហូតតតែប្រើលែងកើត3មិនទិញអាហារលើសពីតម្រូវការយើងតែងតែនិយាយថាត្រូវតែចំណាយទៅលើរបស់ចាំបាច់បើមិនចង់ជួបបញ្ហារឿងលុយប៉ុន្តែពេលខ្លះមនុស្សមួយចំនួនចំណាយលើតម្រូវការចាំបាច់ច្រើនពេកដែលធ្វើឲ្យពួកគេអស់លុយចាយជាច្រើនសម្រាប់លោក Jonathan Sanchez គឺតែងតែយកចិត្តទុកដាក់ទៅលើការចំណាយលើអាហារដោយទិញសមល្មមមិនច្រើនហួសហេតុពេកហើយលោកតែងតែគិតសន្សំសំចៃម្ហូបសម្រាប់ថ្ងៃបន្ទាប់បើអាចរក្សាទុកបាន4មិនទិញរបស់ដែលមានគុណភាពអន់ត្រង់នេះលោកនិយាយថាការសន្សំសំចៃមិនមែនមានន័យថាតើតែយើងទិញរបស់ថោកៗនោះទេពេលលោកត្រូវទិញអ្វីមួយដូចជាពូកសាឡុងឬទូទឹកកកលោកតែងតែស្រាវជ្រាវក៏ដូចជាច្រែមើលតម្លៃគុណភាពនិងមើលពីការ review ទៅលើផលិតផលទាំងនោះមុននឹងសម្រេចចិត្តទិញមកប្រើលោកថាទិញរបស់ដែលមានគុណភាពប្រើប្រាស់បានយូរគឺល្អជាងរបស់ដែលថោកគុណភាពអន់ឆាប់ខូចដែលធ្វើឲ្យយើងចំណាយលុយច្រើន